្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំទាំងអស់គ្នាចាយសូមព្រះអង្គអត់ទោសបាបដល់ទូលបង្គំទាំងអស់គ្នាដោយទូបង្គំបានអត់ទោសដល់អ្នកដែលធ្វើខុសនឹងទូបង្គំដែរសូមកុំនាំទូបង្គំទៅប្រព្រឹត្តអាក្រក់តែសូមជួយឲ្យទូបង្គំរួចពីថ្ងៃនៃសេចក្តីអាក្រក់វិញសូមប្រទានអាហារប្រចាំថ្ងៃនេះឲ្យទូបង្គំទាំងអស់គ្នាបានឆ្អែតទូបង្គំសូមថ្វាយព្រះពរព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនណែនេះ2អ្នកពាន់មើលអាណា2អ្នកពីអ្នកចែកគ្នាណែ2អ្នកនេះដូរលុយណែណែ2អ្នកនេះកូន2អ្នកនេះទៅណែ2អ្នកណាគេណែ2អ្នកនេះទៅណែអានេះ2អ្នកបងអូនទៅហើយនេះ2អ្នកហើយបានហើយនេះកូនធំហើយនេះអរគុណអាយោអត់ហើយនេះជ័យមកឡាក់អាយោនេះអូនជិះម៉ូតូមិនថាតាមទេអរគុណព្រះជាម្ចាស់ក្នុងនាមព្រះយេស៊ូវអាមែន